VN តាមអ្វីដែលយើងឃើញធម្មពលពិសេសដែលវាប្រើគឺចលនាល្បឿនលឿនវាបង្ហាញខ្លួននៅមុខយើងហើយបានយកឆ្មាពិសោធន៍ភ្លាមក៏បាត់ខ្លួនទៅថ្ងៃនេះអ្នកមករៀនដែរមែនមើលនោះពីអ្នកនឹងស្និទ្ធគ្នាដល់ថ្នាក់សួស្ដីគ្នាហើយទៅស្និទ្ធគ្នាទាំងពីរកាលតាំងពី VN បដូរសាលារៀនមកគេមិនដែលនិយាយជាមួយណាគេទេជីវូក៏ធូចគ្នាដែលមិននិយាយនឹងផ្សេងទេទាំងពីរអ្នកនឹងដែលមិនផ្លាប់និយាយជាមួយណាគេបែរជាស្និទ្ធស្នាលគ្នាទៅវិញពិតជាចម្លែកណាស់បើគេជាអ្នកប្រមាញ់មែនគេប្រហែលជាត្រូវបានបណ្ដោះបណ្ដាលជាពិសេសហើយម្នាក់នឹងទៅបានបណ្ដោះបណ្ដាលហើយមែនមិនបានជាខ្ញុំខ្លាចជាបែបនេះរាងកាយរបស់ខ្ញុំគ្មានកម្លាំងកំហែងនោះទេមានអារម្មណ៍ថាខ្លួនឯងពិតជាទន់ខ្សោយឬវាជាផលប៉ះពាល់នៃរបួសហាក់ពួកវាក៏ដូចគ្នាដែរឬវាគូជាធម្មពលរបស់ណាម្នាក់ដែលតាំងចិត្តមកចាប់យើងនោះនេះគឺជាពេលដេករបស់ពួកឆ្មាមែនទេដោយសារតែខ្ញុំនៅក្នុងខ្លួនឆ្មាទើបខ្ញុំមានអារម្មណ៍មួយគេងពេលខ្ញុំនៅក្រោមពន្លឺព្រះអាទិត្យក្តៅបែបនេះអូយពិតជាអស់កម្លាំងណាស់ភ្នែកចិត្តបិទហើយអូមែនហើយខ្ញុំត្រូវទៅត្រង់នោះដើម្បីគេចពន្លឺមិនបានទេកៃដេនដ៏អស្ចារ្យមិនត្រូវចោះចាញ់នឹងការគេងលក់នៅពេលថ្ងៃត្រង់នោះទេអូនំឆ្មានៅណាទៅណអានៅនេះសោះហេវទេមិនអីទេខ្ញុំទៅសៅជីវូVN អ្នកមកតាំងពីពេលណាឆ្មាដែលនៅជាមួយអ្នកបានមកពីណាឆ្មាមួយនេះមិនមែនជាឆ្មាដែលខ្ញុំចិញ្ចឹមនោះទេខ្ញុំគ្រាន់តែឲ្យនំវាផ្ដោះវាឃ្លានប៉ុណ្ណោះទេមិនមែនមួយនេះទេឆ្មាឆ្នោតខ្មៅដែលអ្នកបានកាន់កាលពីយប់មិញឆ្មាដែលខ្ញុំកាន់ពីយប់មិញខ្ញុំនាំវាទៅពេទ្យសត្វអ្នកឃើញដែរមែនខ្ញុំធ្លាប់បានឃើញវាពីមុនមកប៉ុន្តែបន្ទាប់មកវាស្រាប់តែបាត់ទៅវិញខ្ញុំបានរកឃើញវាម្ដងទៀតនៅពេលដែលវារងរបួសយ៉ាងធ្ងន់ធ្ងរដូច្នេះខ្ញុំបានយកវាទៅផ្ទះហើយអ្នកសួរដល់វាដើម្បីអ្វីទៅវាដូចជាឆ្មាដែលផ្លាប់នៅជាមួយខ្ញុំឆ្មាដែលផ្លាប់ចិញ្ចឹមបាត់មែនអញ្ចឹងចាំខ្ញុំយកវាមកមួយផ្លេតចាំខ្ញុំទៅយកឆ្មានោះមកណាអ្នកនឹងអាចមើលឃើញថាតើវាជាឆ្មាដែលអ្នកធ្លាប់មានឬអត់ឬប្រហែលជាជីវូមិនមែនជាអ្នកប្រមាញ់ទេបើគេជាអ្នកប្រមាញ់ពិតមែនគេនឹងមិនបង្ហាញយើងពីឆ្មាយ៉ាងងាយស្រួលយ៉ាងនេះទេមកវិញហើយបាទជីវូឯងចង់ធ្វើអ្វីខ្ញុំដូចជារកឃើញម្ចាស់ឆ្មានេះហើយបាទឃើញម្ចាស់ឆ្មាហើយមានន័យថាម៉េចកៃដេនចាំខ្ញុំមកវិញណា VN ជាឆ្មានេះមែនអត់មែនហើយជាវានេះឯងហាក់មិនបានខ្លាយជាបែបនេះទៅវិញអូចិត្តត្រជាក់សិនហាក់សើជីវូឲ្យឆ្មានឹងមកខ្ញុំយកឆ្មានឹងមកឲ្យខ្ញុំ VN ឆ្មានេះគឺជាឆ្មារបស់អ្នកពិតមែនអត់មែនហើយបើដូច្នោះមែនហេតុអ្វីបានជាឆ្មានេះមានអាកប្បកិរិយាបែបនេះវាមិនគួរធ្វើបែបនេះដាក់ម្ចាស់របស់វាទេតើអ្នកពិតជាម្ចាស់ឆ្មានេះមែនទេមិនមែនម្ចាស់ទេមែនទេអ្នកមិនមែនជាម្ចាស់ទេហេតុអ្វីបានជាអ្នកគិតចង់យកឆ្មានេះទៅហើយជីវូឲ្យឆ្មានឹងមកខ្ញុំល្អជាងបើអ្នកទុកវានឹងបង្កគ្រោះថ្នាក់ដល់អ្នកតែប៉ុណ្ណោះមិនឲ្យទេបើអញ្ចឹងក៏ជួយមិនបានទេអ្នកប្រហែលជាត្រូវគេងលក់ប្រហែល2ម៉ោងហើយឈប់សិន